បាទសូមលំអរកាយបាទគោរពនឹងជម្រាបសួរបាទទៅកាន់ពុកម៉ែបងប្អូនយើងបាទទាំងអស់គ្នាបាទជាពិសេសបាទពុកម៉ែបងប្អូនបាទដែលនិយមតាមដានបាទនៅតម្រុយឆ្នោតយួនប្រចាំថ្ងៃបាទហើយបងប្អូនខ្លះទៀតក៏បាទនិយមហៅទៅឆ្នោតវៀតណាមផងដែរបាទបាទអញ្ចឹងថ្ងៃនេះគឺមកជួបជាមួយនឹង admin បាទជាមួយនឹងផ្សារឆ្នោត7បាទអញ្ចឹង admin ក៏បានពំនាំយកបាទនៅលេខតម្រុយបាទពិសេសពិសេសមកចែកជូនពុកម៉ែបងប្អូនយើងបាទដើម្បីទៅធ្វើការផ្សងសំណាងទាំងអស់គ្នាផងដែរបាទសូមបញ្ជាក់ថា admin បាទចែករំលែកបាទនៅតម្រុយឆ្នោតប្រចាំថ្ងៃគឺ admin មិនមានទៀមទាបាទសកុនឬក៏ទឹកតែនោះទេពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងមុននឹងឈានចូលទៅដល់ការបង្ហាញបាទលេខតម្រុយសម្រាប់ថ្ងៃនេះ admin ក៏សូមចាត់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលទើបតែមកទស្សនាបាទវីដេអូរបស់ admin ថ្មីថ្មីបាទមានទាន់បានចុច subscribe ឲ្យ admin ទេបាទក៏សូមចាត់ពុកម៉ែបងប្អូនយើងណោះជួយចុច subscribe ម្នាក់មួយផងបាទព្រមទាំងបាទចុចសញ្ញាកណ្ដឹងបាទចុច like បាទនិង comment លេងទាំងអស់គ្នាបាទហេងហេងបាទឬក៏168បាទសម្រាប់ពុកម៉ែបងប្អូនយើងបាទចុចសញ្ញាកណ្ដឹងគឺពេលដែល admin ផុសវីដេអូទៅបាទគឺ notification គឺវានឹង load ចេះទៅពុកម៉ែបងប្អូនយើងបាទពុកម៉ែបងប្អូនយើងនឹងមានឱកាសបាទទទួលបានលេខមុនគេតែម្ដងបាទបាទតោះពុកម៉ែបងប្អូនយើងបាទតោះពុកម៉ែបងប្អូនយើងអញ្ចឹង admin បាទក៏នាំពុកម៉ែបងប្អូនយើងទៅមើលលេខសំណាងទាំងអស់គ្នាផងដែរបាទអញ្ចឹងសម្រាប់បាទលេខត្រេងពីរខ្ទង់បាទសម្រាប់ប៉ុស្តិ៍ A ប៉ុស្តិ៍ B ប៉ុស្តិ៍ C ហើយនិងប៉ុស្តិ៍ D បាទ admin ឲ្យពុកម៉ែបងប្អូនយើងបាទដែលខ្ទង់ទី1គឺ admin ឲ្យបាទ06បាទខ្ទង់ទី2បាទគឺ0បាទ7បាទហើយខ្ទង់ទី3បាទគឺលេខ92បាទនិងខ្ទង់ទី4បាទគឺលេខ93បាទបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់លេខត្រេងបាទសូមលេងបាទធ្វើការត្រឡប់លេខផងណាដើម្បីបង្កើនបាទឱកាសហ្នឹងវាកាន់តែខ្ពស់បាទហើយសម្រាប់ពុកម៉ែបងប្អូនយើងបាទដែលចូលចិត្តលេងបាទលេខគុណឬក៏យើងហៅថាលេខបុកប៉ុសបាទអញ្ចឹង admin ក៏មាន2គ្រាប់ផងដែរបាទសម្រាប់គ្រាប់ទី1គឺ admin ឲ្យពុកម៉ែបងប្អូនយើងបាទគឺលេខ100បាទ13គុណបាទនិងលេខទី2បាទគឺលេខ700បាទ79គុណបាទបាទអឺសម្រាប់លេខអូខ្ទង់វិញបាទសម្រាប់លេខអូខ្ទង់ admin ឲ្យពុកម៉ែបងប្អូនយើងបាទចំនួន2ខ្ទង់ដល់ដែរបាទដោយខ្ទង់ទី1គឺធ្វើការបាទអូសជាមួយនឹងខ្ទង់បាទ0បាទហើយខ្ទង់ទី2បាទគឺសូមធ្វើការអូសជាមួយនឹងខ្ទង់90ណោះពុកម៉ែបងប្អូនបាទបាទហើយសម្រាប់លេខទាំងអស់នេះបើសិនជាពុកម៉ែបងប្អូនយើងបាទពេញចិត្តនៅតម្រុយរបស់ admin បាទទៅលើខ្ទង់ណាមួយបាទពុកម៉ែបងប្អូនយើងអាចធ្វើការជ្រើសរើសបាទយើងទៅធ្វើការផ្សងសំណាងបាទលេងកំសាន្តទាំងអស់គ្នាផងដែរបាទចឹងសម្រាប់ពេលវេលា admin បាទកំណត់ឲ្យបាទម៉ោង4កន្លះម៉ោង5កន្លះនិងម៉ោង6កន្លះបាទសម្រាប់ពុកម៉ែបងប្អូនយើងអត់តម្រុយបាទពេលព្រឹកក៏អាចយកធ្វើការលេងផ្សងសំណាងបានទាំងអស់គ្នាផងដែរបាទបាទអញ្ចឹង admin ក៏ឈានបាទមកដល់ទីបញ្ចប់ហើយបាទសម្រាប់បាទពេលវេលានៃការចែកបាទរំលែកបាទតម្រុយឆ្នោតបាទពី channel របស់ admin ផងដែរបាទអញ្ចឹង admin ក៏សូមជូនពរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទដែលតែងតែតាមដានបាទវីដេអូរបស់ admin សូមឲ្យពុកម៉ែបងប្អូនបាទផ្សងសំណាងបាទចូលហេងបាទចូលលៀបចូលជ័យទាំងអស់គ្នាផងដែរបាទចឹង admin ក៏សូមបាទជម្រាបលាបាទនឹងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតបាទជាមួយនឹង admin ដដែលផងដែរបាទអរគុណច្រើនពុកម៉ែបងប្អូនយើងបាទ bye bye.